Thank you.
ត្រឡប់ទៅផ្ទះវិញស្រាប់តែគាត់ក៏លាចាកលោកនោះទៅលោកនេះទោះបីខ្វល់ខ្វាយរកថ្នាំរកសង្កូវមកពីឋានសួគ៌ឬក៏យកមកពីព្រៃភ្នំណាក៏មិនអាចព្យាបាលគាត់បានដែរគឺគាត់ឃ្លាតឆ្ងាយពីយើងទៅហើយតែចាប់បដិសន្ធិក្នុងភពកំណើតថ្មីហើយបន្សល់ទុកនៅកូនចៅបានត្រឹមតែយំសោកស្រណោះអឡោះអាល័យម្លោះហើយទឹកឃើញថា
đam bay bẩm bình tu nết ti chỉ còn đó là o tam bài phổ phật sát nam miên tại ca khát không thu bồng son tiền tập nóc đam bay tự tự soi chun con chặt tăng thì thay ngày luôn rồi hôm mà tôi thay ngày ní cứ tụm môi thay ngày bẩm pi thay ngày nông thay ngày ní thay ngày sai à lâu thay ngày ní đọc môi ca khai à sát chín năm rồi ca nó phật sát phật phật sát cả ra pi phón trầm rồi học sập môi ត្រូវនឹងថ្ងៃអង្គារទី4ខែកក្កដាឆ្នាំ2017នេះគឺជាកម្មវិធីខួបគម្រប់7ថ្ងៃហើយខ្ញុំបកករណាអាត្មាភាពក៏បានមកចូលរួមជាមួយនឹងញោមញាតដើម្បីប្រារព្ធនៅកម្មវិធីបុណ្យ7ថ្ងៃបន្ទុះកុសលផលបុណ្យដល់លោកបាសិកាញោមយ៉ាងព្រមទាំងខួបគម្រប់26ឆ្នាំ ពតិកោសលដល់ញោមប្រុសដែលជាញោមប្រុសរបស់ព្រះគ្រូខាត់សុគឿនមេះជូនណាមេះជូនព្រោះលោកឪពុកញោមប្រុសមេះជូនដែលជាញោមប្រុសរបស់ព្រះគ្រូខាត់សុគឿនដូច្នេះឃើញថាកូនចៅទាំងអស់គ្នានេះកាលជាកូនកំព្រាចាប់ពីពេលនេះទៅអត់មានម៉ែអត់មានឪនៅដូចមុនទៀតទេចាប់ដើមរស់ ដោយខ្លួនយើងប៉ុន្តែខ្សែជីវិតនេះតទៅមុខខ្លួនយើងនឹងក៏ត្រូវទៅចោលកូនកូនចឹងទៀតដែរវាគឺជាវដ្តដ៏សង្សារមួយដែលធ្វើឲ្យមនុស្សដែលកើតឡើងមកក្នុងលោកកៃនេះត្រូវតែជួបប្រទះទាំងអស់គ្នាទោះបីណាឯងជឿក៏ដោយមិនជឿក៏ដោយមិនសំខាន់ទេសំខាន់គឺត្រូវតែមានអញ្ចឹង ពុទ្ធសម្ដែងជាជាតិជារៀបជាទីមរណៈដែលយើងហៅថាកើតចាស់ឈឺស្លាប់ជាច្បាប់ធម្មជាតិត្រូវតែមានដូចគ្នាទាំងអស់ណែឯងជឿសាសនាក៏ដោយមិនជឿសាសនាក៏ដោយក៏គ្មានចាញ់រួចពីច្បាប់ធម៌នេះដែរវាជាសច្ចៈធម៌សម្រាប់មនុស្សសត្វទាំងអស់ព្រះដែលជាព្រះគុណខាត់សុគឿនត្រូវជាកូនបានប្រួតផ្ដាំជាមួយនឹងបងប្អូនមានលោកស្រីខាត់សុគឿននិងស្វាមីព្រមទាំងបុត្រលោកស្រីខាត់សុគឿននិងស្វាមីព្រមទាំងបុត្រលោកខាត់សុគង លោកខាត់សុគីនិងភរិយាព្រមទាំងបុត្រអ្នកស្រីខាត់សុគន្ធានិងស្វាមីព្រមទាំងបុត្ររួមនឹងបងប្អូនញាតិមិត្តភក្តិអមរៈខ្លាភូមិផងរបងជាមួយយ៉ាងច្រើនដែលមកពីទឹកពីគ្រប់ទឹកខេត្តក្រុងផ្សេងៗមាននិមន្តនឹងអញ្ជើញមកតាំងពីខេត្តព្រៃវែងខេត្តកណ្ដាលខេត្តបាត់ដំបងអីជាដើមចឹងយ៉ាងច្រើនមកចូលរួមជាហោហែបង្កើតកម្មវិធីបុណ្យនេះ ឲ្យមានសភាពអលារឹកសម្លឹងឃើញទៅសំគួរតាមបែបអ្នកកាន់ពុទ្ធសាសនាមួយដែរកម្មវិធីនេះត្រូវមានសម្ដែងធម្មទេសនាក្រពីក្នុងកម្មវិធីបុណ្យអាត្មាភាពទាំងពីរអង្គដែលបានមកចូលរួមជាមួយនឹងប្រគុណម្ចាស់ក៏ត្រូវទទួលភារៈក្នុងការនិមន្តសម្ដែងព្រះធម៌ដែរ តាំងពីប្រមាណថ្ងៃកន្លងទៅនេះភិរៈសុគន្ធជាអង្គម្ចាស់ព្រះគ្រូខាត់សុគន្ធត្រូវសម្ដែងធម៌នៅគ្រប់ទិសទីនឹងអត់បានទៅសម្ដែងអីគេទេហើយចឹងហើយដោយសារមានទុកអីនេះរត់ចោលបន់គេអស់ប្រមាណថ្ងៃនឹងទំពិលជាមួយទៅថ្ងៃហ្នឹងហើយរត់ចោលបន់គេអស់ដូច្នេះអាត្មានឹងមិនបានមកចូលរួមកាលពីថ្ងៃ ធ្វើជាបណ្ណកិច្ចទេពីព្រោះនៅទទួលគិរៈបំពេញផ្សេងចំនួនលោកហើយក៏ជួយផ្សព្វផ្សាយដើម្បីឲ្យញោមញាតិពុទ្ធបរិស័ទជាញាតិមិត្តធម៌នឹងបានដឹងឥឡូវមកថ្ងៃនេះក៏បានប្រគំជាអង្គម្ចាស់និមន្តចូលរួមបានជាច្រើនអង្គដែរចឹងហើយដើម្បីលើកឡើងនៅប្រធមទេសនាថ្លាថ្លែងសម្ដែងជូនប្រគំក្នុងកម្មវិធីបុណ្យនេះ សូមខន្តីអភ័យទោសអំពីសំណាក់ប្រគុណជាអង្គម្ចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមានគង់កំឡុងក្នុងបញ្ញាសាលបត្រកាលក្នុងវិលាគ្រានេះនិងសូមខន្តីអភ័យទោសពីអាញាធរដែនដីមន្ត្រីភូមិឃុំនៅក្នុងតំបន់នេះព្រមទាំងសូមឱកាសអំពីអមនុស្សសូមឱកាសអំពីពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋាន
Knong Dam Day, Tigger Line, Dam Basin Dime, the Port Tesna. Lulu, Quack, Bob, Bob, Sickaday, Trongna, so made Barbara Kun, Machat, New Mips, and Bob, Prop, and they can't say a paito. Don't do Trebun Kum, Kim Prakarna, Tamaki, Nung Ban, Flap Lines, and Dime, the Sam, Kajak Cham, or some cool, Tam Pain, we leave, Greenick, some propane porn, and some chimran porn. ញ្ញមោតសភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សនមោតសភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សទូប្រទង្គំខ្ញុំប្រកាសរណាសូមលើកហត្ថាប្រណមបង្គំគោរពរំលឹកនឹកដល់គុណព្រះដ៏មានបុណ្យអរហន្តសម្មាសម្ពុទ្ធនិងគុណព្រះធម៌ព្រមទាំងគុណព្រះសង្ឃដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីប៉ុណ្ណេះដើម្បីកើតការចម្រើនជាពរជ័យដល់ប្រកាសរណាប្រគុណជាអង្គម្ចាស់គ្រប់ព្រះអង្គ នឹងយោមញាតិទុតតបរស័កទាំងអស់ឲ្យមានព្រះសុខកម្មលភាពល្អបបោសំឲ្យមានជំងឺឈឺអាពាធបៀតបៀនធ្វើដំណើរទីជិតឆ្ងាយសុខកាយសប្បាយចិត្តអត់មានឧបសគ្គគ្រោះថ្នាក់មោះមីភ័យអាសន្នអន់ក្របៀតបៀនឡើយអាយុឲ្យវែងវែងសុខភាពល្អកុំឲ្យវង្វេងវង្វាន់ដូចសេចក្តីប្រាថ្នា លំដាប់អំពីបទនមស្ការនេះទៅនឹងត្រូវលើកយកនៅព្រះធម៌មកសម្ដែងកប៉ុន្តែក្នុងឱកាសនេះធម្មកថាមានដល់ទៅ2អង្គអាត្មាភាពដោយមានវាសាភ្នោះបួសរៀងចាស់ទុំបន្តិចតាំងខ្លួនឯងគឺជាអ្នកសួរដែលហៅថាមហាថេរឬហៅថាបុជកថេរ ព្រះគុណជាអង្គម្ចាស់ព្រះគ្រូនៅសូរិយានិមន្តមកពីវត្តសង្ឃសម័យខេត្តព្រៃវែងអរតនីព្រះគុណជាអង្គម្ចាស់ទទួលតួនាទីជាអនុថែជាវិសាជកថែចាំឆ្លើយរាល់បញ្ហាកម្មដែលខ្ញុំប្រកាសរណានិងដណ្ដឹងសួរក្នុងកិច្ចកម្មវិធីបុណ្យនេះហើយកិច្ចកម្មវិធីបុណ្យនេះ ប្រារព្ធធ្វើឡើងនៅផ្ទះភូមិតលេក្រៅឃុំជលសាស្រុកជលគរីខេត្តកំពង់ឆ្នាំងនេះគឺមានការលំបាកញោមញាតិពុទ្ធបរិស័ទដែលបានធ្វើដំណើរមកគឺមានការលំបាកត្រង់ថាផ្លូវគោកមកណាផ្លូវទឹកមកណាម្លោះហើយមិនអាចងាយស្រួលក្នុងការធ្វើដំណើរពុទ្ធបរិស័ទមានការជ្រះថ្លាចង់ចូលរួមក្នុងបុណ្យនេះដែរ មុននឹងលើកបញ្ហាយមសួរប្រគុណម្ចាស់សូមសម្ដែងថ្លែងអំណរគុណពីទឹកចិត្តញាតិមិត្តធម៌ជាខាងដើមសិនសម្ដេចព្រះមហាសុមេធាធិបតីព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាជាព្រះចៅអធិការវត្តទុំបដីព្រះមនីកោសលព្រះមេគុណរាជធានីភ្នំពេញ ព្រះនាមព្រះគ្រូខឹមសອນគង់នៅវត្តទុំបដីព្រះគ្រូហ៊ុនឈឿនមានព្រះសារីវិសុទ្ធិជាលេខាផ្ទាល់របស់សម្ដេចព្រះមហាសុមេធាធិបតីព្រះសង្ឃនាយកព្រះរាជាគណៈភេរានុភេរៈគ្រប់ព្រះអង្គយ៉ាងច្រើនបានដឹងតំណែងនេះហើយចូលរួមជួយរំលែកទុកដោយចង់និមន្តចង់យាងមកផ្ទាល់ជាពិសេសក្នុងថ្ងៃ ពីយើងធ្វើជាបណ្ណកិច្ចលោកថាឲ្យកំណត់ពេលវេលាឲ្យបានច្បាស់លាស់សម្កល់ទុកប្រមាណថ្ងៃធ្វើពិធីថ្វាយគ្រឿងគ្រួសារសម្ដេចព្រះគ្រូមេគុណនិងព្រះគ្រូបរិជាគណៈមន្ត្រីសង្ឃនៅទីក្រុងភ្នំពេញនិងយាងនិមន្តមកយ៉ាងច្រើនមកចូលរួមឯណោះក៏គង់ទៅជាប់លវលបន់នៅក្នុងដែរឯណេះក៏ប្រាប់តែពុជាធ្វើជាបណ្ណកិច្ចរួចទៅក៏លោកអត់បានមកតាន់ ប៉ុន្តែផ្ដំផ្ញើភិរិយនេះតាមអាត្មាមានការសោកសណោះអឡោះអាឡ័យដោយព្រះទ័យករុណាជាប្របីតាសង្ឃឃុំក្រងនៅទីនោះពេលកូនចៅមានទុក្ខទុរៈលោកតែងតែមានការគិតគូរអាណិតអាសូរ
ថ្ងៃនេះល្ងាចនេះត្រូវប្រជុំមន្ត្រីសង្ឃក្នុងវត្តផងអាត្មាក៏មិនបាននៅតាមខេត្តមួយចំនួនក៏ចង់អញ្ជើញមកចូលរួមក្នុងកម្មវិធីបុណ្យនេះដែរប៉ុន្តែដោយសារឥឡូវយើងមានបានធ្វើជាប្រណាក់កិច្ចរួចហើយក៏មិនបានមកក៏បានផ្ញើជាបច្ច័យលុយកាក់ប្រាក់កាសរបស់របរផ្សេងៗតាមរយៈអាត្មាដើម្បីមកចូលរួមក្នុងកម្មវិធីបុណ្យនេះបើដូច្នេះមុននឹងសម្ដែងធម៌សូមសម្ដែងថ្លែងអំណរគុណដល់ម្ចាស់ ជួយឧបត្ថម្ភម្យ៉ាងឃើញជីវភាពជាក់ស្ដែងរបស់ក្រុមគ្រួសារនៃប្រគុណជាអង្គម្ចាស់ព្រះគ្រូខាត់ព្រះគ្រឿនស្រាប់ហើយនៅក្នុងស្រុកស្រែចម្ការជនបទដោយតែញោមញាតក្នុងភូមិក្នុងស្រុកនិងលក្ខណៈស្រុកទន្លេស្រុកទឹកលិចស្រុកឆ្ងាយពីទីក្រុងចឹងណាដូច្នេះហើយញោមញាតក៏គេអាណិតគេអាសូរប៉ុន្តែមនុស្សយើងវាអាស្រ័យទៅលើការស្គាល់ ដែលញោមញាតបានឆ្លប់ស្គាល់ព្រះគ្រូខាត់សុគឿននេះមានកិច្ចស្ដាប់ល្បីល្បាញតាមសម្លេងវិជុនិងទូរទស្សន៍តាមប្រព័ន្ធអ៊ីនធឺណិតទូទាំងពិភពលោកគេស្គាល់គេអាណិតលោកណាស់ក៏បានផ្ញើបច្ច័យមកចូលរួមតាមរយៈខ្ញុំកណាអាត្មាភាពចឹងអាត្មាប្រមាណថ្ងៃហ្នឹងរត់ទទួលរត់ចៃមកចូលបន់នឹងនេះថ្ងៃទៅនេះថ្ងៃទៅនោះគេឲ្យទៅយកបច្ច័យមកចូលបន់ចឹងហើយសូមអធិស្ឋានញោមញាតមិនតាន់សម្ដែងធម៌ទេថ្លែងអំណរគ
ពីកាផុនថានីនៅភូមិព្រៃមាសវត្តណោតសុងរស្័យចូលបច្ច័យក្នុងបំនេះចំនួន 40,000 រៀលពីកាខោស្រីនាងនៅខាងវត្តណោតដែរភូមិព្រៃមាសចំនួន 20,000 រៀលពីកាស្រីទូតអ្នកពោស័កធ្វើការនៅស្វាយរលំចូលបំនេះចំនួន 20,000 រៀល ឧបាសិកាជំទាវនេតលីអេងអ្នកស្មោះដល់13នៃព្រះជាណាចក្រកម្ពុជាចូលរួមបំនេះ15ដុល្លារឧបាសិកាសំសិលីជាវិជាវចៈឧបថៈនៅកត់23ក៏ដូចជាវត្តទុំ13នេះចូលបំចំនួន20ដុល្លារឧបាសិកាសំញ៉ឹងនិងឧបាសកហានអាយ នៅសហរដ្ឋអាមេរិកដែលយើងធ្លាប់ហៅញោមញ៉ាញ់ញោមទីជាកូនរបស់ញោមហុយដែលយើងធ្វើបំនៅអេរ៉េសាក់ថ្ងៃមុនហ្នឹងគាត់ចូលបំនេះចំនួន300ដុល្លារឧបាសិកាខៀវកម្ពឿនៅសហរដ្ឋអាមេរិកចូលបំនេះចំនួន100ដុល្លារហើយទុកខ្លះទៀតនឹងចូលដល់150ថ្ងៃឧបាសិកាសរនៈនៅសហរដ្ឋអាមេរិកចូលបំនេះចំនួន100ដុល្លារ ឧបាសិកាស៊ីណាប់យឹមចំនួន365ដុល្លារឧបាសិកាមិញហ៊ាននៅសហរដ្ឋអាមេរិកចំនួន100ដុល្លារឧបាសិកាវ៉ាន់យូងនៅសហរដ្ឋអាមេរិកចំនួន100ដុល្លារឧបាសិកាគុងថោមសេងនិងឧបាសកវ៉ាន់ពេញចំនួន100ដុល្លារនៅសហរដ្ឋអាមេរិកឧបាសកកៃប៊ុនសេងឧបាសិកាជីវថាវី ដែលធ្លាប់អញ្ជើញមកស្រុកខ្មែរធ្វើបុណ្យទានមិនដែលរខានទេព្រោះខាត់ទៅទៀតនឹងគាត់និមន្តរហូតថ្មីថ្មីនេះនិមន្តទៅបុណ្យគាត់នៅឯប៉ោយប៉ែតឯណោះដឹងតំណឹងនេះធ្លៀមចូលបុណ្យថ្ងៃបូជានោះ200ដល់ដល់ថាថ្ងៃ7ថ្ងៃគេធ្វើនេះទៀតគាត់ឃើញអាណិតអសូរដល់សទ្ធាជ្រះថ្លាកើតឡើងថែម200ទៀតត្រូវជា400ដុល្លារនៅឡុងបេកាលីហ្វ័រញ៉ា ឧបាសិកាសុផារីណាព្រមទាំងបុត្រនៅសហរដ្ឋអាមេរិក 50 ដុល្លារញោមប្រុសជាឪពុករបស់គាត់គឺលោកប៉ាសុយសារ៉ាត់ចំនួន 50 ដុល្លារនៅសហរដ្ឋអាមេរិកញោមឧបាសកមេះយ៉ានៅឧបាសិកាពេជ្រមុននៅប្រទេសអូស្ត្រាលីទីក្រុងមែលយូរ៉ាចូលបុណ្យនេះចំនួន 200 ដុល្លារ ឧបាសិកាកែបសង់នៅបវត្តខេត្តស្វាយរៀងចូលបុណ្យនេះចំនួន 100,000 រៀលឧបាសិកាណេនហើយញោមណេនជាញោមឧបត្ថម្ភនៅខាងខេត្តតាកែវចូលបុណ្យនេះចំនួន 10 ដុល្លារឧបាសិកាសឿងសុគីព្រមទាំងបុត្រជ
ជាញោមឧបត្ថម្ភនៅក្នុងពេញចូលបំនេះចំនួន10,000រៀលទីជាការដាំងលីហោនៅស្វាយអន្តរតាមរយៈព្រះគ្រូនៅសូរិយាចូលបំនេះចំនួន40,000រៀលព្រះដេចជាព្រះគុណប៉ាងវាសនានៅវត្តសំពៅមាសចូលបំនេះចំនួន10ដុល្លារ បដិជិគុណសវណ្ណភូមិនៅវត្តព្រៃលាវាស្រុកព្រៃកបាក់ខេត្តតកែវចូលបន់3ម៉ឺនរៀលបដិជិគុណប៉ាសារ៉ានកំពង់តកាន់កាមេរ៉ាថតនោះនៅវត្តបទុមបដីចូលបន់6ម៉ឺនរៀលថ្ងៃជាបណ្ណកិច្ចកលោកមកដែរពលីហែមវណ្ណៈនិងភរិយាព្រមទាំងបុត្រនៅក្នុងពេញចូលបន់នេះ5ម៉ឺនរៀលបដិជិគុណថនភេរា ពងតគងសុភៈមានវ៉ែនតានេះចូលបន់ចំនួន10ដុល្លារគង់នៅវត្តបទុមបដីបដិជិគុណថលថៃជាវត្តានៅខាងត្បូងភិកខាងត្បូងភ្នំពេញណោះបែបព្រៃជ្រៃណោះចំនួន20ដុល្លារចូលបន់បដិជិគុណលក្ខណៈនៅវត្តបទុមបដីចំនួន2ម៉ឺនរៀល ឧបាសិកាលោកមលីនិងស្វាមីព្រមទាំងបុត្រញោមនៅសៀមរាបដែលប្រគេនវណ្ណីនឹងចូលបន់ចំនួន100ដុល្លារ